ជម្រាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះហៃសុខាជួបជាមួយនឹងខ្ញុំជាថ្មីម្ដងទៀតនៅក្នុងវីដេអូរបស់ SALA Let Learn French ដែលថ្ងៃនេះខ្ញុំនឹងមកចែករំលែកពីបទពិសោធន៍ទាក់ទងអំពីការសិក្សាភាសាបារាំងនិងគន្លឹះមួយចំនួនក្នុងការសិក្សាភាសាបារាំងឲ្យដើម្បីផ្ដល់ភាពងាយស្រួលចំពោះអ្នកទាំងអស់គ្នាដែលចង់ចាប់ផ្ដើមការរៀនភាសាបារាំងតាមរយៈបទពិសោធន៍របស់ខ្ញុំផ្ទាល់ខ្ញុំមានគន្លឹះចំនួន5ដើម្បីចែករំលែកដល់អ្នកទាំងអស់គ្នាក្នុងការផ្ដល់ភាពងាយស្រួលដើម្បីឲ្យរៀនភាសាបារាំងឆាប់ចេះទី1ត្រូវមានគោលដៅអញ្ចឹងភាសាអីក៏ដោយឲ្យតែយើងមានគោលដៅច្បាស់លាស់ក្នុងការសិក្សាឧទាហរណ៍ថាយើងសិក្សាភាសាបារាំងដើម្បីធ្វើអ្វីដើម្បីគ្រាន់តែចង់ដើម្បីគ្រាន់តែរៀនតាមគ្នាតាមគ្នាឬមួយក៏យ៉ាងអញ្ចឹងបើសិនបើយើងមានគោលដៅច្បាស់លាស់ថាយើងចង់ធ្វើអ្វីនោះយើងប្រកាសជាមានភាពការប្រឹងប្រែងក្នុងការសិក្សារបស់ភាសាបារាំងនឹងដើម្បីសម្រាប់គោលដៅរបស់យើងចំណុចទី2ត្រូវមានឆន្ទៈយើងរៀនភាសាបារាំងយើងត្រូវមានឆន្ទៈឧទាហរណ៍ថាប្រសិនបើយើងមានចង្អល់យើងត្រូវតែសួរដែលយើងថាបើចង់ចេះកុំអៀនបើឆ្ងល់ឲ្យសួរអញ្ចឹងនៅពេលដែលយើងឆ្ងល់អ្វីយើងត្រូវតែសួរទៅកាន់គ្រូឬមួយក៏យើងសួរទៅកាន់មិត្តភ័ក្តិរបស់យើងដល់យើងមិនត្រូវមានភាពអៀនខ្មាស់ទេពីព្រោះបើសិនតែយើងមានភាពអៀនខ្មាស់ដែលយើងខ្លាចមិនហ៊ានសួរនៅពេលនោះសំណួរជាច្រើនចំណងជាច្រើននឹងទុកនៅក្នុងពួកក្បាលរបស់យើងកាន់តែច្រើនឡើងច្រើនយ៉ាងដែលធ្វើឲ្យយើងនឹងគិតថាភាសាបារាំងពិបាកនឹងថ្ងៃណាមួយយើងនឹងបោះបង់ភាសាបារាំងចោលឬមួយក៏ឈប់រៀនគន្លឹះទី3យើងត្រូវចេះចាប់យកមូលដ្ឋានគ្រឹះក្នុងការសិក្សាភាសាបារាំងឧទាហរណ៍ដូចជាការរៀនអានយើងត្រូវចេះឲ្យដឹងអំពីចំណុចទីណែរបស់ភាសាបារាំងស្រៈសំនិងស្រៈភាសាបារាំងមានប្រមាណដើម្បីផ្ដល់ភាពងាយស្រួលចំពោះយើងក្នុងការអានភាសាបារាំងជឿខ្ញុំទៅរៀនភាសាអីក៏ដោយប្រសិនបើយើងរៀនហើយយើងអត់ចេះអាននោះយើងនឹងមិនមានទំនុកចិត្តខ្លួនឯងក្នុងការបន្តការសិក្សាភាសានឹងតទៅទៀតទេប៉ុន្តែបើសិនជាយើងចេះអានយើងនឹងមានអារម្មណ៍ក្នុងការចង់រៀនភាសានឹងតទៅទៀតតទៅនឹងចំណុចទី4ចំណុចទី4គឺយើងត្រូវតែចេះចាប់យករូបមន្តក្នុងការរៀនពីវេយ្យាករណ៍របស់ភាសាបារាំងយើងដឹងហើយថាវេយ្យាករណ៍ភាសាបារាំងមានលក្ខណៈស្មុគស្មាញដូច្នេះហើយយើងត្រូវតែយល់អំពីគន្លឹះរូបមន្តរបស់វាអញ្ចឹងឧទាហរណ៍ដូចជាការបំបែកកិរិយាសព្ទក្រុមទី1អញ្ចឹងយើងគួរតែដឹងថាក្រុមទី1ការបំបែកកិរិយាសព្ទវាយ៉ាងម៉េចមានរូបមន្តវាយ៉ាងម៉េចអាហ្នឹងយើងត្រូវតែដឹងហើយការប្រើប្រាស់អំពីកិរិយាសព្ទកិរិយាសព្ទអាឧទាហរណ៍ថាកិរិយាសព្ទអវរគេប្រើយ៉ាងម៉េចកិរិយាសព្ទអេត្រគេប្រើយ៉ាងម៉េចអញ្ចឹងយើងត្រូវដឹងរូបមន្តរបស់វាដើម្បីឲ្យយើងអាចប្រើប្រាស់បានមិនមែនមានន័យថាឲ្យយើងអង្គុយតែទន្ទិញក្នុងការចំណាំកិរិយាសព្ទមួយមួយនោះទេដូច្នេះយើងកុំព្យាយាមក្នុងការទន្ទិញឲ្យចាំគឺយើងព្យាយាមក្នុងការសិក្សាអំពីគន្លឹះរូបមន្តរបស់វាទៅផ្ដល់ភាពងាយស្រួលរបស់យើងឯចំណុចចុងក្រោយចំណុចទី5គឺការអនុវត្តអញ្ចឹងនៅពេលដែលយើងមានមូលដ្ឋានចំណុចទាំង4នោះហើយបើយើងខ្វះការអនុវត្តក៏យើងមិនអាចទទួលបានភាពជោគជ័យនៅក្នុងការសិក្សាភាសាបារាំងនេះផងដែរអញ្ចឹងយើងព្យាយាមក្នុងការអនុវត្តដោយយើងត្រូវស្ដាប់ត្រូវតែរៀនសរសេរត្រូវតែរៀនអានហើយយើងអាចថាយើងមើលវីដេអូទាក់ទងជាមួយភាសាបារាំងឬមួយក៏យើងមានមិត្តភ័ក្តិដែលគេអាចប្រើប្រាស់ភាសាបារាំងបានយើងក៏ខ្លាចក្នុងការធ្វើការសន្ទនាជាមួយនឹងមិត្តភ័ក្តិរបស់យើងដោយប្រើប្រាស់ភាសាបារាំងអញ្ចឹងបទពិសោធន៍របស់ខ្ញុំទាក់ទងជាមួយនឹងចំណុចទាំង5យ៉ាងគន្លឹះទាំង5ក្នុងការសិក្សាភាសាបារាំងឲ្យឆាប់ចេះឆាប់យល់គឺមានតែប៉ុណ្្នឹងឯងអរគុណជំន្នាក់ទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តវីដេអូរបស់ខ្ញុំកុំភ្លេចចុច Like និង Share Subscribe វីដេអូនៅក្នុង Channel របស់យើងចុះផងអរគុណ Over